ប្រជាពលរដ្ឋប្រមាណ740គ្រួសាររស់នៅក្នុងសង្កាត់ផ្សារដើមស្កៅខណ្ឌចំការមនលើកគ្នាតវ៉ាសំណូមពរឲ្យអាជ្ញាធរក្រុងភ្នំពេញនិងជំនាញចេញប្លង់កម្មសិទ្ធិជូនពួកគាត់ផងសូមសំណូមពរដល់សម្ដេចហ៊ុនសែនសម្ដេចហ៊ុនម៉ាណែតឲ្យជួយខ្ញុំផងខ្ញុំបានមករស់នៅតាំងឆ្នាំ87ផ្លូវ105ភូមិ4ហើយនៅសូមសម្ដេចជួយដោះស្រាយត្រង់រឹងឲ្យខ្ញុំផងអាយុ92ហើយប្រជាពលរដ្ឋប្រមាណ740គ្រួសាររស់នៅក្នុងភូមិ4សង្កាត់ផ្សារដើមស្កៅខណ្ឌចំការមនរាជធានីភ្នំពេញធ្វើការសំណូមពរដល់អាជ្ញាធររាជធានីភ្នំពេញនិងជំនាញពាក់ព័ន្ធមេត្តាជួយចេញបានកម្មសិទ្ធិស្របច្បាប់ដល់ពួកគាត់ផងខណៈដែលពួកគាត់រស់នៅទីតាំងនេះតាំងពីយូរឆ្នាំណាស់មកហើយអ្នកស្រីហួសៀលននិងប្រជាពលរដ្ឋជាច្រើនទៀតបាននិយាយស្រដៀងគ្នាថាពួកគាត់បានរស់នៅតាមបណ្ដោយផ្លូវលេខ105បឹងត្របែកស្ថិតក្នុងភូមិ4សង្កាត់ផ្សារដើមស្កៅខណ្ឌចំការមនហើយអ្នកខ្លះរស់នៅលើទីតាំងនេះអំឡុងឆ្នាំ1982 1987 1988ហើយអ្នកខ្លះទៀតរស់នៅក្នុងអំឡុងឆ្នាំ2002ដោយមានការទទួលស្គាល់ពីអាជ្ញាធរឃុំសង្កាត់ហើយឯកឧត្តមប៉ាសជិតតវងអភិបាលរាជធានីភ្នំពេញចាស់និងឯកឧត្តមឃួងស្រេងអភិបាលរាជធានីភ្នំពេញថ្មីនេះក៏ធ្លាប់បានសន្យាធ្វើបានកម្មសិទ្ធិស្របច្បាប់ជូនពួកគាត់ដែរប៉ុន្តែពេលវេលាអស់បន្លាយរហូតមកដល់ពេលនេះហើយមិនទាន់ឃើញមានអាជ្ញាធរនិងជំនាញពាក់ព័ន្ធណាចុះមកវាស់វែងចេញបានកម្មសិទ្ធិដល់ពួកគាត់នោះឡើយប្រជាពលរដ្ឋដដែលបានបន្តថាបានជាពួកគាត់លើកគ្នាធ្វើការតវ៉ានិងសំណូមពរឲ្យទូទួលអនឡាញ TINM ធ្វើការផ្សព្វផ្សាយនេះដោយសារតែអាគារមួយនោះនៅតាមបណ្ដោយផ្លូវលេខ105ដែរក្នុងសង្កាត់ផ្សារដើមស្កៅអាជ្ញាធរនិងជំនាញពាក់ព័ន្ធបែរជាចេញប្លង់ឲ្យហើយពួកគាត់ជាប្រជាពលរដ្ឋបែរជាមិនចេញប្លង់ឲ្យតើមកពីមូលហេតុអ្វីប្រជាពលរដ្ឋបានបន្ថែមទៀតថាកាលពីកន្លងទៅឯកឧត្តមប៉ាសជិតតវងអភិបាលរាជធានីភ្នំពេញចាស់និងឯកឧត្តមឃួងស្រេងអភិបាលរាជធានីភ្នំពេញបច្ចុប្បន្នធ្លាប់សន្យាជាមួយពួកគាត់ថាប្រជាពលរដ្ឋដែលរស់នៅតំបន់បឹងត្របែកនេះលើផ្លូវលេខ105ក្នុងសង្កាត់ផ្សារដើមស្កៅខណ្ឌចំការមននេះគាត់នឹងកាត់ឈើចេញបានកម្មសិទ្ធិស្របច្បាប់ឲ្យប្រជាពលរដ្ឋប៉ុន្តែរហូតមកដល់ពេលនេះមិនទាន់បានធ្វើដោយការសន្យារបស់ឯកឧត្តមទាំងពីរនោះទេកាលពីមុនបោះឆ្នោតសកលឯកឧត្តមឃួងស្រេងអភិបាលរាជធានីភ្នំពេញបច្ចុប្បន្នធ្លាប់បានសន្យាថានឹងឲ្យមន្ត្រីរបស់ឯកឧត្តមចេញសចនោនិងបានកម្មសិទ្ធិជូនពលរដ្ឋបោះឆ្នោតរួចហើយពួកគាត់បានសួរទៅក្នុងវេទិកាសាធារណៈក្នុងវត្តទួលទំពុងទៀតប៉ុន្តែឯកឧត្តមឃួងស្រេងសន្យាថាបោះឆ្នោតហើយសិនរហូតដល់ឥឡូវនេះមិនទាន់បានទៀតពួកគាត់រស់នៅសពថ្ងៃនេះមិនទាន់មានអ្វីជាសំអាងនិងជាផុសតាំងនៅឡើយទេសូមសំណូមពរដល់សម្ដេចតេជោហ៊ុនសែននិងសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាមេត្តាជួយអន្តរាគមន៍មកឯកឧត្តមឃួងស្រេងអភិបាលរាជធានីភ្នំពេញនិងក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់មេត្តាជួយចេញបានកម្មសិទ្ធិស្របច្បាប់ដល់ប្រជាពលរដ្ឋ740គូសានេះផងជាចុងក្រោយពួកគាត់740គូសាធ្វើការសំណូមពរដល់អាជ្ញាធរនិងជំនាញពាក់ព័ន្ធមេត្តាជួយចេញប្លង់រឹងបានកម្មសិទ្ធិដល់ពួកគាត់ដូចអាគារនោះផងជាពិសេសសំណូមពរដល់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាមេត្តាចាត់មន្ត្រីជំនាញចុះពិនិត្យផ្ទាល់និងជួយចេញបានកម្មសិទ្ធិស្របច្បាប់ដល់ពួកគាត់ផងទៀតជុំវិញព័ត៌មានខាងលើនេះដែរ TINM មិនអាចធ្វើការកាត់សេចក្តីឬវិនិច្ឆ័យបានទេហើយ TINM ក៏មិនអាចសុំការបកស្រាយបំភ្លឺពីអ្នកនាំពាក្យសាលារាជធានីភ្នំពេញបានដែរពីខ្ញុំបាទកែវរដ្ឋាទូលទួស TINM អនឡាញដំបូងគេនៅកម្ពុជារាយការណ៍ពិសេសចេញពីរាជធានីភ្នំពេញស្នងពោសូមសម្ដេចបវរមេត្តាជួយដោះស្រាយឲ្យកូនចៅទាំងអស់គ្នានឹងដែលរស់នៅទីតាំងនេះយូរឆ្នាំហើយតាំងពីឆ្នាំ1990ទាំងអស់វា43 34ឆ្នាំហើយដែលខ្ញុំរស់នៅទីនេះអត់មានប្លង់កម្មសិទ្ធិទេអាជ្ញាធរគាត់បានសន្យាចេញប្លង់កម្មសិទ្ធិឲ្យនៅពេលដែលប្រជាពលរដ្ឋគាត់បដិភាគឲ្យកាត់ចំណីផ្លូវធ្វើបលាយអញ្ចឹងប្រជាពលរដ្ឋក៏ស្ម័គ្រចិត្តកាត់បដិភាគផ្លូវខ្លះឲ្យរត់ធ្វើបលាយទៅដើម្បីបានចេញប្លង់កម្មសិទ្ធិឲ្យខ្ញុំរស់នៅតែព្រោះពេលមកដល់បច្ចុប្បន្នហ្នឹង
ở có ở miền khơi nhà nhà thô rư có chuối trong na đại quạt trên phong cam sẽ đây đây ở trong trăm sầm đấy lục ba triệu vốn quạt ca quạt ca nằm nấy có tham mà nói chi phật vật rung tung của bạn đang tập nề tì quạt đang đốt sai ở chi phật vật ở bên chất ở sáu bảy chất ở ai đóng khuôn sren chuối à bị ba trong người ta chui ở đo phong cam sẽ đây trong chi phật vật rư nơi đang ở khi phong ôi dòng luôn nó tin đi du chân nam và miền phong cảm sát đi vì bọt chân nào à thì bà khăn mấy đi quạt quạt sân nhà thì bụi nhom tha đừng tranh phong ở nhom muốn bọt chân nào thì nhom xong xong quạt muốn bọt chân nào có thái chấm bọt chân nào thái bàn tranh ao gì đó tại bê bọt chân nào thái miền ban cả là khai ngày mán nhom mình chăm tê về từ ca xa thì nã nâu quạt tua tập phung nhom lang xong quạt tiết quạt đừng tha quạt quạt đừng to mà bên quạt tha đừng quạt ao gì nè con trai quạt nâng nâng phơ lì khát so cho nó nâng ai phụ khuyom tại tôn tiền bị bóc chân áo mà lâu nâng cứ ớt bạch chân nè xong phần này xong ai xong đạch chân lòng ai phụ khuyom thông xong khánh cứ phụ khuyom ruột nâu miên miên sạch cái đây tốt chất khuyom ruột nâu đòi gọi cái đây cực kìa tặng ạc nha sắp ngay đi phía chia bộ rọt phụ khuyom phụ khuyom đi khuyom gọi cái đây cái này nà phây bùi rọt ngay nè xong ai xong đạch chui con trai sập đáy của mò thập đáy hôn mà nay đang sập đáy phốc chui con trai trên phong cam được sập ao phụ con trai phong nhóm ban ruộng nơi tăng pi chín năm pi pòn mao nơi bằng tập bay này hơi nhóm ban chụp chiều môi nâng ai cho đâm ba thì chết tập vung có ban sân da chiều môi nâng nhóm prom chàng ai cho đâm phun lên lại cọt chia chở vai cong nôm pin đi cọt ban sân da thà nâng trên phong chun bị chia pol rót nơi ti tăng băng tập bay ní là luôn nơi lơ đây băng tập bay ní lơ mà rồi pram nâng cái thà bà con nâng khuyên đây nâng chun bị chia pol rót nâng tranh phong cầm sứt oi bị chia pol rót hai đôi chân hai mà lo tiền ní nơi mình toàn miên là quay chia phật tang thế hai đôi chân này nhâm sâm sầm đau sầm đau sầm lạnh để cho hồn sen prom chăng sầm nách bò thập đầy hôn mà nét sôm người ta chui con trai ông pi pành hà ní chui đỏ sai pành hà ní ở con trai ban bị vót nơi nâng cần lành đôi nơi băng tầm phun tầng miền chơi đôi chân nè sôm lục chui bong ba ở con trai một tố ở kia sân ý mà ú giang sân xóm sân cháy thạm vi ca xóm rạp cửa xa lúc nè.